ារៈប្រយោជន៍របស់ស្លឹកជីអង្កាមស្លឹកជីអង្កាមមានប្រសិទ្ធភាពបំបត្តិអាការៈក្តៅក្នុងការបណ្ដេញខ្យល់បណ្ដេញញើសព្យាបាលអាការៈរោគផ្ដាសាយនិងជួយព្យាបាលអាការៈឈឺពោះហើមពោះចុកច្អល់និងសំខាន់ជាងគេគឺបំបត្តិក្លិនមាត់តែម្ដងជាងនេះទៅទៀតជីអង្កាមជួយឲ្យខួរក្បាលស្រឡះថ្លាល្អនិងជួយពើបំពន់កែវភ្នែកជួយឲ្យបេះដូងរឹងមាំសម្រាប់អ្នកមានអាការៈឈឺក្បាលឈឺធ្មេញឈឺមាត់និងឈឺអណ្ដាតអាចប្រើស្លឹកជីអង្កាមប្រមាណ5ក្រាមដុំជាមួយទឹកចំណុះ1កែវអំពិលបន្តិចហើយទទួលទានមួយថ្ងៃ2ដងប្រសិនបើនៅសល់អាចយកទៅព្យាបាលអាការៈរោគមូលបានទៀតផងចំណែករឿងសត្វតិចឬខំវិញអាចប្រើស្លឹកជីអង្កាមបុកឲ្យល្អិតរួចបិទពីលើស្នាមរបួសនោះនឹងបានធូរស្រាលគួរចងចាំទុកថាស្លឹកជីអង្កាមនៅខ្ចីមានគុណភាពជាងស្លឹកជីអង្កាមចាស់